Bạn điệp xua bạn bằng phổn nia bạn Chút đây bọn ôn xa xa nó sẽ tí rập án bạn Chụp khné tiết hái bạn Nó bênนี้คือយើងចូលមកដល់unit 20 lesson 2បាទអញ្ចឹងយើងតាមដានទាំងអស់គ្នានៅមេរៀនទី2បាទបាទនេះបងប្អូនមើលកាលពីមេរៀនទី1យើងបានរៀនដូចមកហើយលោកPetro ហើយនឹង Mikel ហ្នឹងគាត់និយាយគ្នាពីរឿងបោះ Petro ដែលគាត់ធ្លាប់មានមិត្តភក្តិម្នាក់ហ្នឹងបាទជាជនជាតិអាមេរិកកាំងហ្នឹងបាទគឺ Michael ណាបាទអញ្ចឹងគាត់និយាយរឿងរ៉ាវដែលតាក់ទងនឹងរូបគាត់ហើយនឹងមិត្តភក្តិគាត់ហ្នឹងមិនអត់បែកបាក់គ្នាអញ្ចឹងណាបាទនេះមើលរូបភាពនេះជាមិត្តស្រីគាត់ពីមុនទេបាទនេះលោក Michael គាត់ស្រឡាញ់នារីម្នាក់នេះបាទប៉ុន្តែលោកPetro ក៏គាត់ស្រឡាញ់ដែរបាទអញ្ចឹងបានបែកបាក់គ្នាណារវាងស្នេហាហើយមិត្តភក្តិបាទអញ្ចឹងយើងមើលមកពាក្យពិបាកក្នុងមេរៀនយើងម្ដងបាទMary បាទពាក្យ Mary នេះប្រែថារៀបការណាបាទ Mary បាទរៀបការ beautiful យើងចេះហើយ crazy យើងចេះហើយfell in love មកពាក្យថា fall in love បាទគឺយើងចេះហើយពាក្យហ្នឹងបាទ flirted បាទពាក្យវា flirt នេះពាក្យកិរិយាសព្ទដើមវាគឺ flirt នេះប្រែថាចែចង់បើយើងនិយាយស្រួលស្ដាប់ភាសាខ្មែរយើងសាមញ្ញហ្នឹងថាហៅថាញ៉ែបាទញ៉ែនារីឬក៏ញ៉ែស្រីណាបាទពាក្យ flirt ហ្នឹងបាទបាទហើយពាក្យណាទៀតចេះបាទ resist បាទនេះ resist យើងប្រែថាទប់ទល់ប្រែថាធន់បាទទប់ទល់ឬក៏ធន់នឹងស្អីមួយចឹងណាបាទនេះពាក្យថា resist ស្អីទៀតបាទtry យើងចេះហើយ try ព្យាយាមណាបាទនេះពាក្យ hang up on me បាទពាក្យ hang នេះវាមកពីថាសរបស់ hang បាទ hang up បាទពាក្យវា hang up នេះបើសិន hang up on បើសិនយើងនិយាយពីការនិយាយទូរស័ព្ទមានន័យថាពេលដែលឮសំឡេងយើងក៏គេដាក់ចុះបាទមានន័យគេបិទបាទឬក៏ដាក់ទូរស័ព្ទចុះអត់និយាយរោណាបាទ hang up on យើងមើលពាក្យណាទៀតបាទ move បាទពាក្យ move នេះ mood អានេះវាជាផាសបាទ move នេះប្រែថាផ្លាស់ប្ដូរទីលំនៅបាទ move អាចប្រែថារំកិលឬក៏ផ្លាស់ប្ដូរបាទនេះពាក្យ last នេះកិរិយាសព្ទប្រែថាថិតថេរណាបងប្អូនបាទ last ថិតថេរដល់អញ្ចឹងពាក្យពិបាកយើងរៀងច្រើនដែរ 4-5 ពាក្យដែរណាបងប្អូនបាទអញ្ចឹងទេយើងត្រៀមអានទាំងអស់គ្នាតែម្ដងបាទអញ្ចឹង lesson 2យើងតពីកន្លែងសួរMichael នេះគាត់សួរថាតើគាត់ឈ្មោះអីឯងមិនដែលនិយាយពីគាត់ណាបងប្អូនចាំបានទេអាឃ្លាចុងក្រោយរបស់មេរៀនទី1នេះបាទគាត់សួរថា what his name you never talk about him មានន័យថាតើគាត់ឈ្មោះអីឯងមិនដែលឮនិយាយពីគាត់សោះបាទអញ្ចឹងដល់ភាគ2មេរៀនទី2គឺគាត់និយាយថា Petro គាត់ថា his name is Michael he was in love with this woman គឺនារីម្នាក់នេះណាបាទHe wanted to marry her. She was beautiful but crazy. What do you mean crazy? One day she came to my door. She didn't love Michael anymore. She fell in love with me. Just like that? Well, sure, I flirted with her, but I flirt with everyone. What happened? You know, I can't resist a pretty face. And Michael, what did he do? He never spoke to me again. About a year ago, I tried to call him, but he hung up on me. Bác này nè, hang up bạn mình hang up thì bạn sắp tu. What happened to the girl? We saw each other a few times. Then she moved to Florida. She has a sister there. Things like that don't last long.
bạn nhưng mày đấy bằng vốn an tuần thế an trâu từng o thế ca sân tự nhiên đấy bằng vốn bạn cầm đầu bằng vốn an ban đó bằng vốn bạn an ban pre ban để luôn anh bằng vốn ai xả bong pre luôn anh thế bằng vốn để lập thế bạn lập xả bong mun nhom thế bạn chân mỗi khát pu bạn dừng chập và đam pre thì mà đòn tới bằng vốn đấy bạn bạn chân his Petro kata his name is Michael he was in love with this woman chân kata chmuaរបស់គាត់នឹងគឺ Michael ឬក៏គាត់ឈ្មោះ Michael គាត់បានស្រឡាញ់នារីម្នាក់នេះបាទ in love with នោះប្រែថាស្រឡាញ់ណាបាទស្រឡាញ់នារីម្នាក់នេះគាត់ចង់រៀបការជាមួយនាងស្អាតណាស់នាងស្រស់ស្អាតណាស់ប៉ុន្តែដូចឈួតចឹងដូចឡប់ឬក៏ហើយយើងថាឈួតឡប់ចឹងណាបាទដល់អញ្ចឹងមីកែលគាត់ថា what do you mean crazy ឯងចង់និយាយមានន័យថាម៉េចអាឡប់ហ្នឹងចង់ដឹងថានាងនឹងស្អាតប៉ុន្តែឡប់អាម៉េច one day she came to my door she didn't love Michael anymore she fell in love with me ថាមានថ្ងៃមួយនោះស្រាប់តែមកបន្ទប់គ្នា my door នេះមានគោះទ្វារចូលបន្ទប់ណាបាទគោះ she came to my door មានន័យថានាងមកបន្ទប់គ្នាអីចឹងទៅណានាងអត់ស្រឡាញ់ Michael សោះអត់ស្រឡាញ់ Michael សោះ she didn't love Michael anymore មានន័យថានាងមិនស្រឡាញ់ Michael ទៀតទេណា anymore ណាបាទសោះឬក៏គាត់មិនស្រឡាញ់ទៀតទេឬក៏មិនស្រឡាញ់ Michael ទេ she fell in love with me នាងបែរជាមកស្រឡាញ់គ្នាវិញគាត់និយាយប្រាប់ណាបាទនាងអត់ស្រឡាញ់ Michael ទេបែរជាមកស្រឡាញ់គ្នាវិញ just like that អូអញ្ចឹងហី well sure I flirted with her but I flirt with everyone តាពិតមែនហើយគាត់គ្នាញ៉ែនាងដែរតែចែកចង់នាងដែរប៉ុន្តែគ្នាតែងតែញ៉ែមនុស្សគ្រប់តែគ្នាណាបាទអញ្ចឹងពីត្រូនោះគាត់ជាមនុស្សខូចណាបាទគាត់ស្រឡាញ់ស្រីច្រើនអញ្ចឹងគាត់និយាយថាគាត់ញ៉ែនាងដែរឬក៏ចែកចង់ឬក៏តាក់ទងនាងដែរប៉ុន្តែគាត់ចង់និយាយថាអ្នកណាក៏គាត់តាក់ទងដែរគាត់ចង់និយាយអញ្ចឹងណាឲ្យតែស្អាត what happened ចាំមានរឿងអីកើតឡើងទៅ you know I can't resist a pretty face ថាឯងដឹងអត់គ្នាដូចថាមិនអាចទប់ទល់នឹងសម្រស់របស់នាងបានណាអា resist ទប់ទល់ a pretty face មានន័យមុខស្អាតអញ្ចឹងយើងប្រែថាទប់ទល់មុខស្អាតអីមិនបាទអញ្ចឹងយើងប្រែថាឯងដឹងនេះគ្នាមិនអាចទប់ទល់ឬក៏មិនអាចត្រឹមនឹងសម្រស់នាងបានណាបាទក៏ជ្រុលស្រឡាញ់អញ្ចឹងទៅបាទ and Michael what did he do ហើយចុះ Michael វិញតើគាត់ធ្វើអីគេ he never spoke to me again about a year ago I tried to call him but he hang up on me ថាគាត់អត់និយាយរកគ្នាទៀតប្រហែលជាមួយឆ្នាំហើយគ្នាព្យាយាមខលទៅគេប៉ុន្តែគេមិននិយាយរក what happened to the girl ឲ្យចុះខាងស្រីវិញមានអីកើតឡើងឬក៏មានរឿងអីខាងស្រីហ្នឹងបាទមានបញ្ហាអីឬក៏មានអីកើតឡើងចំពោះខាងស្រីហ្នឹង we saw each other a few times ពួកយើងជួបគ្នាម្ដងពីរដងដែរ then she moved to Florida បន្ទាប់មកនាងក៏ផ្លាស់ទៅរស់នៅ Florida ទៅ she has a sister there នាងមានបងស្រីនៅទីនោះ things like that don't last long ថារឿងគ្រប់យ៉ាងគឺវាអញ្ចឹងឯងវាគ្មានអីថិតថេរទេណា last long បាទគ្មានអីថិតថេរយូរអង្វែងទេចឹងនិយាយទៅណាបាទយ៉ាងម៉េចដែរបងប្អូនបាទការប្រែហ្នឹងបងប្អូនប្រែទាន់ទេឬក៏បងប្អូនអាចប្រែយកសេចក្តីណាផ្សេងតាមតែបងប្អូនអាចមានលទ្ធភាពប្រែណាបងប្អូនមិនចាំបាច់យកទាំងខ្ញុំយកតាមខ្ញុំទាំងស្រុងទេបងប្អូនអាចប្រែចុះឡើងឲ្យយល់សេចក្តីហ្នឹងឲ្យយល់ន័យបងប្អូនអាចរៀនប្រែណាបាទបងប្អូនអាចប្រែផ្សេងពីខ្ញុំក៏បានឲ្យវាស៊ីន័យឲ្យត្រូវរឿងរ៉ាវហ្នឹងទៅបាទណាការប្រែណាបាទអញ្ចឹងយើងការប្រែក៏មិនមែនថាឲ្យបងប្អូនយកតាមខ្ញុំទាំងស្រុងទេវាជាគ្រាន់តែជាលំនាំដើម្បីឲ្យបងប្អូនយកទៅជាគំនិតមួយចឹងទៅបងប្អូនអាចរៀនប្រែទៅហើយ
បើសិនតែមានសំណួរបាទមានចម្ងល់អីបងប្អូនអាចcomment ខាងក្រោមវីដេអូណាបងប្អូនបាទខ្ញុំបាទនឹងឆ្លើយតបទៅតាមអ្វីដែលខ្ញុំបាទអាចធ្វើទៅបានបាទហើយអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះបាទខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ